ាប្រកបរបរបរបាញ់សត្វបែបផ្លែឈើដើម្បីចិញ្ចឹមជីវិតរីឯការស្លៀកពាក់វិញយើងឃើញថាជាច្រើនមនុស្សមានសម័យនោះតែតែច្នៃប្រឌិតបន្តិចម្ដងបន្តិចម្ដងដោយយកស្លឹកឈើឬស្បែកសត្វសម្រាប់បិទបាំងរាងកាយជាសម្លៀកបំពាក់នៅក្នុងពេលត្រីនេះផ្នែកបុរសសម្ដែងដោយយុវជនរេនវឌ្ឍនានិងផ្នែកនារីសម្ដែងដោយយុវតីកញ្ញាកុងណារីSack my jack, don't move.
ឡាជាមួយនឹងប្រទេសសៀមនិងប្រទេសជិតខាងមូលហេតុនេះហើយទើបធ្វើឲ្យសេដ្ឋកិច្ចរបស់ប្រទេសមិនសូវចម្លែកខ្លាំងក្លានោះទេប៉ុន្តែព្រះអង្គព្រះមហាក្សត្រនាសម័យនោះតែងតែខិតខំប្រឹងប្រែងយ៉ាងខ្លាំងក្លាធ្វើយ៉ាងណាឲ្យប្រជាជនរបស់ខ្លួនរស់នៅបានយ៉ាងសុខដុមរមនាប្រជាជននាសម័យនោះចូលចិត្តប្រកបរបរកសិកម្មនេសាទដំបានចំពោះការបិទបាំងស្លៀកពាក់វិញយើងឃើញថាមានការសរសើរយ៉ាងខ្លាំងផ្នែកបុរសសម្ដែងដោយលោកលីប៉ាអឺនិងផ្នែកនារីសម្ដែងដោយកញ្ញាអឹកនីសាសម័យសង្គមរាស្ត្រនិយម
ឈោង